អេផេសូជំពូក6ខ1ដល់ខ3ក្មេងរាល់គ្នាអើយចូលស្ដាប់បង្គាប់មាតាបិតាខ្លួនក្នុងព្រះអង្គម្ចាស់ត្បិតធ្វើដូច្នោះទើបបានត្រូវចូលគោរពប្រតិបត្តិដល់មាតាបិតាខ្លួននេះជាបញ្ញត្តិមុនដំបូងដែលជាប់មានទាំងសេចក្តីសន្យាផងដើម្បីឲ្យឯងរាល់គ្នាបានសេចក្តីសុខហើយរស់នៅផែនដីជាយូរអង្វែងទៅសូមព្រះអង្គម្ចាស់ព្រះយេស៊ូវប្រទានពរលោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនក្នុងព្រះគ្រីស្ទនាថ្ងៃថ្មីនេះប្រកបដោយព្រះគុណនិងសូមព្រះអង្គម្ចាស់គង់ជាមួយព្រមទាំងបង្ហូរព្រះជេស្តារបស់ទ្រង់ស្រោចស្រពលើគ្រប់កិច្ចការដែលដៃលោកអ្នកបានធ្វើបានចម្រើនកើតផលនឹងនាំព្រះពរដល់មនុស្សជុំវិញខ្លួនក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមព្រះប្រទានពរ